យើងទាំងអស់គ្នានេះពឹងរាងកាយអីនេះពឹងមានបានអីយូរប្រហែលបន្តិចទេទ្រុនទ្រាមែនទេញោមណាតែលើកជើងលើកដៃហ្នឹងលើករួចផងហើយតែចូលបន្ទប់ទឹកហ្នឹងបាក់បាក់ចូលផងណាកំថាណាដល់ពេលចាស់ដែរមែនទេញោមជឿយើងហ៎កូនចៅគេមកលើកដាក់ចឹងទៅអញ្ចឹងថាយើងយកប្រតនត្រ័យពុទ្ធពធប្រសង្ឃយកទានយកសិលទុកក្នុងខ្លួនឥឡូវកាយនេះកពុកកបាក់ប្រែប្រួលបែកបាក់ថ្ងៃណាតាមវាធ្វើម៉េចជួសជុលជួសជុលប្រើមែនទេញោមណាហ្នឹងហើយប៉ុន្តែអញនៅសល់ពេលវេលានៅរស់មិនទាន់ស្លាប់ហ្នឹងធ្វើបុណ្យឲ្យហើយថឹងធ្វើបុណ្យឲ្យច្រើនបុណ្យហ្នឹងនាំឲ្យយើងសប្បាយចិត្តជាដំបូងគេយើងអត់សូវមួម៉ៅអញ្ចឹងណាទី2បុណ្យហ្នឹងធ្វើឲ្យយើងសុខភាពល្អអត់សូវខឹងអានេះស្អប់មនុស្សអញ្ចឹងណាចិត្តមនុស្សល្អហ្នឹងអត់សូវជាប់ជាមួយនឹងអ្នកដតីច្រើនតោះនេះញាតិញោមណាណែនេះញាតិញោមយើងកើតទុកដោយសារយើងចេះទៅដើរជាប់មួយគេហែងនិយាយដើមអញហែងមើងងាយអញហែងចេះហែងចោះមែនទេញោមជឿចឹងហ៎ហ្នឹងហើយអញ្ចឹងបុណ្យហ្នឹងធ្វើឲ្យយើងអត់អត់សូវអឺមានបញ្ហាសុខភាពផ្លូវកាយផ្លូវចិត្តហើយសំខាន់មួយទៀតបុណ្យនាំមកនៅសេចក្តីសុខយើងធ្វើទានត្រូវទីធូយើងគោរពគេយើងបានក្នុងតកោខ្ពង់ខ្ពស់យើងចេះចែកម្លែកយើងចេះអបអរសាទរជាមួយគេសុខយើងឆាប់បានធ្វើធំនឹកចំណែនងាយឡើងធ្វើធំឯងជាអៀតចង់ឲ្យគេទៀបយើងដាំពូជទៀបដែរអញ្ចឹងណាអនុមោទនា។